ទៀនមំស៊ុំស្វាកុំលោកមួយបញ្រិតប្រធានការយាល័យកូច្រော့ព្រំដែនទ្វេភីគីដានិងបពពួកប្រាអំណាចទូនេទីប្រម៉ោលួយតាមរបៀបពុករលួយលោកអូនពួនមេនីរុតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមិនគួមើលរំលងទេទៀនកម្មវិធីនេះឧបធម្មដោយ Provida ទឹក스프링សុខភាពមានប្រភពពីទឹកផុសជួភ្នំកម្ពូតសាធិធិតដៃពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវៃឆ្លាតពីសហរដ្ឋអាមេរិកមន្ត្រីនៅច្រកព្រំដែនទ្វារភៀកគីបានឲ្យដឹងថាតំណែងដែរក្រុមឈ្មួញធំធំនាំចូលតាមច្រកនេះបង់ពន្ធមិនដល់50%ផងទេហើយក្រៅពីនេះឈ្មួញបែងចែកផល ព្រោះយោជជាមួយលោកមួយបញ្ញរិទ្ធនិងយ៉ាងត្រជាចិត្តឈ្មោះឈ្មោះចែដេតចែពីដៅនិងឈ្មោះជាមន្ត្រីធម៌ម្នាក់នៅกระทรวงមហាផ្ទៃនៅតែអាចនំចុះតំណែងគិដ្ឋបុត្រតំណែងបងបុត្រមិនគ្រប់និងតំណែងខុសច្បាប់ តាមច្រកដាយ៉ាងរលូនដដព្រោះលោកមួយបញ្ញរិទ្ធគិតតែពីរឿងប្រមោលលុយប៉ុណោះទន្ទឹមនឹងនេះក្រុមឈួយនឹងអាជីវកម្មដែលដឹកជញ្ជូនជေါ်កាស៊ូស្អុយកសិផលផ្សេងផ្សេងនឹងអូស្យុងចេញទៅស្រុកវៀតណាមតាមច្រកទ្វේភៀកគីដាក៏ដូចជាប្រភពចំណូលរបស់លោកមួយបញ្ញរិទ្ធផងដែរតាមប្រភពពីមន្ត្រីពាក់ព័ន្ធនៅច្រកព្រំដែនទ្វේភៀកគីដាហៅច្រកដង7ដើមស្រុកមីមុត ខេតត្បូងឃ្មុំបានឲ្យដឹងថាបច្ចុប្បន្នលោក១បញ្ញរតប្រធានការិយាល័យកយជ្រក់ព្រំដែនទ្វេភិគីដានៅតែប្រៅអំណាចនិងទូនីតិរបស់ខ្លួនប្រមោលលួយតាមរបៀបពុករលួយយ៉ាងសក្កសួរមេមេកយនៅក្នុងខេតត្បូងឃ្មុំមិនហ៊ានប៉ះពាល់លោក១បញ្ញរតនោះទេព្រោះអីលោក១បញ្ញរតមានក្នុងបង្ឯករឿងមមនៅក្នុងអគិយនយុកដ្ឋានកយនិងរដ្ឋកោកម្ពុជាហេតុនេះហើយ ទើបលោកមួយបញ្រិតប្រព្រឹត្តអំពីភុករុលួយខ្លាំងជាងការពីលោកយឹមវណ្ណនៅធ្វើជាប្រធានការិយាល័យកុយច្រកដាហើយច្រកដង7ដ้ามទៅទៀតដោយសារអង្គមានខ្នងបង្អែករឹងមាំចាំជួយការពីតាមការបញ្ជាពីមន្ត្រីកុយនៅក្នុងអង្គភាពសាខាកុយខេត្តត្បូងឃ្មុំបានឲ្យដឹងថាបើគ្មានខ្នងបង្អែករឹងមាំនៅក្នុងអគ្គនាយកដ្ឋានកុយនៃរដ្ឋកោកម្មជាទេគឺលោកមួយបញ្រិត បានហ៊ានប្រព្រឹត្តអំពើពុករលួយតាមរបៀបជីសេះលែងដៃដោយសពថ្ងៃនេះទេដូច្នេះលោកអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមិនគួមើលរំលងអំពើពុករលួយរបស់លោក១បញ្ញរតប្រធានការិយាល័យកុយច្រកព្រំដែនទ្វីភីគីហើយច្រកដូងព្រំពេញដ ாம் ស្រុកមេមត់ខេត្តត្បូងឃ្មុំនោះទេដោយក្រ ாய் ពេលទទួលបានដំណែងជាប្រធានការិយាល័យកុយច្រកដាចំនួនលោកយំ ណាររួចមកគឺលោកមួយបញ្ញរិទ្ធលបិយលបាញ់ខាងប្រព្រឹត្តអង្គើពុករលួយយ៉ាងពេញចំហឹងករណីខាងលើនេះអង្គភាពសាព័រមៀនយើងខ្ញុំមិនអាចសុំការបំភ្លឺបានទេការិយាល័យកណ្ដាល TNM រងចាំទទួលការបំភ្លឺគ្រប់ពេលវេលារាល់ម៉ោងធ្វើការតាមរយៈលេខ012 696679ពីខ្ញុំបាទ T001 ទេ ISP Get connect